ឥឡូវនេះបាទនាទី77ហើយបាទអញ្ចឹងឥឡូវនេះបាល់កំពុងតែអូបាទជាប់ជើងក្រហមបាទបាទបាល់តាក្រហមឈ្នះទេបាទទី1ទី2បើសិនជាបាទ គេមុន ស្មើគ្នាត្រូវពេលនឹងទីបាទឥឡូវនេះបាល់ធ្លាក់មកជាប់ជើងក្រសួងសុខាបាលបាទមើលបាទនៅសល់តែនាទីខ្លីបាទចុងក្រោយមែនតើបាទគៀកមែនតើហើយបាទបាល់ជាប់ជើងរ៉ាវឯចាស់បាទទៅទីរយទៅទីរយអូមកហើយបាទអូបាទទៅហើយស្មីស្មីវាកាទេអូយស្មីបាទអូណាស់បាទ ស្មីចេញស្មីកុំលូក មិនដែរតាមយកបាល់យកមើលយកគ្រាប់ហ្នឹងមើល បដិញស្មីបដិញ យកតាក់លេងហ្នឹងដែរ ចូលទៅ អូល្អចូលបដ ாய் ចូលបដ ாய் ចូលបដ ாய் អូបាទហូទីបន្តិចបាទយ៉ាងណាបានសុទ្ធហើយ ដែរ ទីបដិញឡើងឡើងឡើងអត់មានខ្យល់មិនអត់មានខ្យល់រដល់ អស់ម៉ោងហើយនេះសល់2នាទីបាទ2នាទីចុងក្រោយបាទ នេះបើខ្យល់មកទៅធ្លាក់ចូលមកហើយ តាមថ្មីតាម ល្អមិន ថ្មីត្រេះជាប់ បាទ តាមតាក់ទាញយកទៅកុំឲ្យទៅរួចមើលជាប់ប្រេកូនកាត់ដែរកាត់រៀបបើកាត់រៀបហ្នឹង កុំឲ្យបែក មកឃ្លៀមកអែម អែបាទល្អណាស់បាទលេខ9បាទបានបាល់ហើយទៅមើលជិះបាទអូបាទកឹប1កឹប1កឹប2បាទបាទអូឲ្យស្មីបាទស្មីទប់បាទល្អមែនតើបាទអូបាទបាល់ចេញហើយបាទ មួយនាទីចុងក្រោយបាទមួយនាទីចុងក្រោយបាទតាកាត់សេចក្តីដោយពេលនាទីឬក៏ក្របបានទៅក្រាបបាទបាទ45វិនាទីចុងក្រោយបាទ50បាទបាទបាទដោះម៉ោងទំហំបាទតាប៊ីតផ្លុំបញ្ចប់ហើយឬនៅបាទ បាទម៉ោងអស់ហើយបាទ បងពិរុន បាទ បងរៀបនេះហើយបាល់នឹងទៅយើងរៀបឲ្យហើយ អកសើអកសើ បាទអស់សឺហើយបាទបាទនេះបាទយើងកំពុងតែរងចាំបាទកញ្ចែផ្លុំបញ្ចប់ដើម្បីកាត់សេចក្តីដោយពេលនាទីបាទ កញ្ញាជាទីមន្ត្រីបាទសម្រាប់ការប្រកួតបាទមកដល់ម៉ោងនេះគឺនៅ1ទល់នឹង1នៅឡើយ រៀបដែរមករៀប ដូច្នេះបាទការប្រកួតនេះបញ្ចប់លទ្ធផលស្មើគ្នាគឺនឹងកាត់សេចក្តីដោយតបបាល់ពេលទីដើម្បីរក បាទឥឡូវនេះបាទទៅហើយតមានឱកាសទេបាទបាទបាល់បញ្ចប់ទៅពេលនាទីបាទ កាត់សេចក្តីនៅលើទីនេះ ណាស់បាទ បច្ចេកបញ្ចប់សម្រាប់ការប្រកួតដណ្ដើមយកលេខ3បាទដូច្នេះលទ្ធផល1ទល់នឹង1បែបនេះយើងនឹងស្វែងរកក្រុមដែលដណ្ដើមយកលេខ3ដោយការតបបាល់ពេលទីបាទរំលែកផងដែរថាការពីការប្រកួតម្សិលមិញបាទក៏មានការប្រកួតរង្វាន់វ័យចាស់